បងក៏តណាល់ប្រាប់តាមតាំងពីដំបូងទៅថាបងជួបមិនបាច់បាច់បាច់ទាំងទៅអភៈនោះក៏និយាយចាក់អូចុំមិនបានហើយមិនព្រមជួយគេផងអណិតគេបងអើយអ្នកហ្នឹងគឺចងយូរហើយតែត្រូវលោះហើយតែគេតាំងនៅមុខហ្នឹងនៅក្នុងបន្ទប់ឡើងទឿហ្នឹងកាលហ្នឹងបងទៅម៉ាសាហើយបងមនុស្សបងចូលចិត្តម៉ាសាភាគច្រើន2ថ្ងៃបងម៉ាសាម្ដងហើយតែថាបងអត់ទៅត្រួតខ្លួនណាតែទៅចឹងជាទូទៅយើងក៏ខ្យល់ហើយឲ្យគេម៉ាសាហើយបាទចាប់ថ្ងៃហ្នឹងក៏ទៅទៅផ្ទះហ្នឹងនៅសំណាក់ទី2ហើយបើបងនិយាយថាផ្ទះហ្នឹងព្រោះផ្ទះហ្នឹងគេធ្លាប់មានចោះព័ត៌មានចាស់ផ្ទះហ្នឹងគាត់ធ្លាប់ត្រូវបានលុយមកកចប់ថងខ្មៅចាហើយតែគាត់អង្គុយចាំម្ចាស់លុយហ្នឹងមកយកវិញកាលហ្នឹងមានចោះព័ត៌មានមានសាយព័ត៌មានបើបងប្អូនគាត់ធ្លាប់ស្ដាប់ព័ត៌មានតែគេផ្សាយពេលយប់អាព័ត៌មានដូច TV Facebook អីហ៎ចាគាត់ចាំបានគាត់គាត់ផ្ទះហ្នឹងហើយផ្ទះហ្នឹងគេបើកម៉ាសាអញ្ចឹងទៅផ្ទះបងមកប្រចាំផ្ទះហ្នឹងចាចាចាប់ថ្ងៃហ្នឹងបងទៅទៅដល់ចដាលហ្នឹងបងកលេចកតុយភ្នែកបងឃើញគេឈរមើលបងហើយបងគិតក្នុងចិត្តតែចាស់អូថ្ងៃហ្នឹងអញជួបហើយតែអត់ដឹងថាធ្វើម៉េចព្រោះអត់ស្រួលខ្លួនត្រូវតែឲ្យគេកោះខ្យល់នឹងម៉ាសាចាចាក៏ឡើងទៅលើគេដាក់បងនៅបន្ទប់ឡើងទឿជាន់ឡើងទឿហើយផ្ទះល្វែងជំនាន់មុនជាន់ឡើងទឿទៀតនិយាយតែពីលើក៏លឺដល់ក្រោមដែរអ្នកក្រោមនិយាយក៏យើងឮដែរចាចូលទៅដល់ក្នុងហ្នឹងបងម៉ាប់ហ្នឹងគាត់ម៉ួយម៉ាសាបងចាបងថាចេះបងម៉ាប់ម៉ាប់ឯងក៏ខ្ចប់ឲ្យខ្ញុំមួយម៉ោងហើយតែពេលទៅថាហ្នឹងហើយហ្នឹងហើយអញ្ចឹងក៏រៀបក៏ខ្ចប់ទៅក៏ខ្ចប់ហើយអីហើយម៉ាប់ហ្នឹងបងអត់តាន់ស្រួលខ្លួនទៀតបងអត់តាន់ស្រួលខ្លួនខ្ញុំថាចេះម៉ាប់មកមកបានម៉ាសាខ្ញុំតមួយម៉ោងទៀតបានអត់ព្រោះខ្ញុំអត់តន់ស្រួលខ្លួនទេម៉ាប់ហ្នឹងក៏តបមកបងវិញថាបានអត់អីទេប៉ុន្តែខ្ញុំសុំចុះទៅញ៉ាំបាយសិនព្រោះម៉ោង2:10ជាងហើយចាចាបងក៏ប្រាប់ថាអត់អីទេចាំចុះទៅប៉ុន្តែបងមកឲ្យញ៉ាំបាយចុះទៅដល់ក្រោមមើលក្មេងៗអ្នកណាគេតនេនៅក្រោមឲ្យឡើងមកភ្លាមកុំទុកឲ្យខ្ញុំនៅម្នាក់ឯងចាតែគាត់ថាហ្នឹងហើយហ្នឹងហ្នឹងហើយហ្នឹងហើយតាំងពីដំបូងមកនិយាយទៅគឺផ្ទះនោះបងចូលឡើងសឹកហើយគ្រាន់តែម៉ួយម៉ាសានោះបងតម៉ាសាផ្ទះនោះ72ឆ្នាំហើយអឺបាទបងបាទហើយបងស្គាល់ទាំងអស់ទាំងនិយាយទៅស្គាល់ស្និទ្ធស្នាលហ្មងមួយម្ចាស់ផ្ទះមួយម្ចាស់ម៉ាសាហ្នឹងហើយមួយកូនចៅក្នុងនោះបងស្គាល់ទាំងអស់យើងម៉ួយប្រចាំម៉ួយប្រចាំហើយបងចូលទៅនិយាយទៅចូលទៅព្រលៀមហ្នឹងគឺបងឃើញបងដឹងថ្ងៃហ្នឹងបងជួបបងផ្ដាំច្បាស់ថាខាងចុះទៅដល់ក្រមបើប្រមាថឲ្យញ៉ាំបាយឃើញអ្នកណាតនេឲ្យឡើងមកដោភ្លាមកុំទុកឲ្យខ្ញុំនៅម្នាក់ឯងហើយគាត់ក៏ថាហ្នឹងហើយចាំចុះទៅឃើញអ្នកណាតនេឲ្យឡើងមកភ្លាមតែខ្លាចថាគេជាប់ភ្នៀវទៅបងប្រាប់ទៀតថាឥឡូវបើចុះទៅឃើញគេបាត់មានអ្នកណាគេតនេទេបងមកឲ្យរត់មកប្រាប់ខ្ញុំភ្លាមថាអត់មានអ្នកតនេមកម៉ែញ៉ាំបាយខ្ញុំអត់មកសាតទេខ្ញុំទៅវិញដែរតែឡើងមកប្រាប់ភ្លាមគាត់ថាចាចាបងក៏នៅគេងហ្នឹងម្នាក់ចាំគេទៅគេងម្នាក់ឯងក្នុងចិត្តដឹងអត់ស្រួលតែសងំគេងតែមុនហ្នឹងគេងហ្នឹងនិយាយក្នុងចិត្តខ្លួនឯងហ្នឹងថាបើសិនកូនចៅខុសតោះអីកុំបកាយប្រកាន់កូនចៅអីកូនចៅឈឺនេះមកម៉ាសាសុំសម្រាកតាមផ្លេតទេចាំវាឡើងមកចាតែទៅពេលចាំយូរទៅបងក៏អលីវទៅពេលហ្នឹងបងរត់មុខគេក៏ខ្យល់ហើយនៅអត់តស្រួលខ្លួនទៀតអលីវបងគេងផ្អៀងណាឃើញតាក់ធ្លាក់មកតវែងក៏ខ្មៅធ្លាក់មកអញ្ចឹងចុះយើងតែងលីវវាដូចអ្នកខ្លះអញ្ចឹងគេធ្លាប់លីវគេដឹងហើយវានៅព្រំអញ្ចឹងណាហ្នឹងហើយបងអត់ទាន់ស្ងប់ហ្មងឯងចាក៏ទម្លាក់សក់មកបងភ្ញាក់ព្រើតហើយបងបាក់ព្រើតបាក់នៃកំធំបងបាក់នៃកំធំក៏បងនិយាយក្នុងចិត្តទៀតបងថាកូនចៅខុសតោះអីកុំបកកែប្រកាន់កូនចៅសុំកេងតែមកផ្លេតទេព្រោះខ្លួននៅទៅវិញព្រាមអត់នៅរំខានយូរទេហើយទៅបាក់នេះហើយចាំគេទៀតមកទៅទូអត់ឃើញបងលីវទៅទៀតលើកទី2ធ្លាក់សក់ហ្នឹងមករៀងយូរបងខ្លាចឃើញមុខព្រោះបងមនុស្សខ្លាចខ្មោចហ្មងហើយបងអត់ចង់ជួបខ្មោចទេបងអត់ចង់ជួបសោះតាំងពីដើមមកដែលបងជួបហ្នឹងគឺមកតែសលេងឯងពីព្រោះទៅតាណាក៏ដោយក៏បន់ដែរថាបើសិនជាចង់ប្រាប់អីចង់ឲ្យជួយអីកុំឲ្យឃើញមុខព្រោះខ្លាចឃើញមុខហើយខ្ញុំខ្លាចខ្ញុំចាំងតែដងងាប់អញ្ចឹងមកប្រាប់មកមកសលេងមកតែតែពេលមកតម្លាក់សក់មករៀងវិញមកខ្លាចឃើញមុខបងប្រឹងភ្ញាក់ទៀតបាក់នេះធំធំបាក់នេះធំធំហើយ
ក៏និយាយក្នុងចិត្តទៀតម៉ាក់អើយជួយកូនផងលោកយាយលោកតាជួយកូនផងកុំឲ្យកូនបានឃើញអីប្រទេសប្រដាសឥឡូវនឹងឈឺសុំសម្រាកតិចហើយនិយាយក្នុងចិត្តទៀតថាបើសិនជាកូនចៅធ្វើខុសអីអត់ដឹងកុំបកកាយប្រកាន់កូនចៅឥឡូវនឹងកូនចៅសុំសម្រាកតែមួយផ្លែតកូនចៅងើបទៅឲ្យឈប់ចាំគេហើយក៏នៅសម្រាកឲ្យសម្រួលអារម្មណ៍ទៅចាប់តារៀងលីវលីទៅទៀតអត់ដឹងមកចេះថ្ងៃហ្នឹងគឺបងល្ងួយផ្សេងហ្មងបើអសុខខ្លួនមិនហើយខ្លួនឯងមកបងខ្ជិលហើយបងខ្លាំងហ្មងហើយហ្នឹងចាប់តែពេលហ្នឹងទៅក៏មកសលេងខ្សឹបបងណាខ្ញុំសុំពឹងមួយជួយខ្ញុំផងសលេងមនុស្សស្រីអូ my god អូណយបងស្រែកមកតាហឹងបងស្រែកអាមកតាហឹងយើងហ្នឹងហើយធម្មតាយើងគេលីវលីហើយស្អាតតែលឺគេនិយាយដាក់តែជាយើងអញ្ចឹងយើងហើយក្នុងសមាសម័យខ្ញុំសមាសម័យឲ្យអ្នកទាំងអស់គ្នាអ្នកទាំងអស់គ្នាធ្លាប់ទៅកតុកម៉ាសាគឺបន្ទប់នឹងស្ងាត់ហើយដាក់ភ្លើងភ្លើងតឹងតឹងតឹងឲ្យភ្លើងរឹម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 ហ្នឹងហើយអូនហើយហើយតិចតិចជាក់ជាក់ស៊ីហ្មងតិចទៀតចាំតែពេលហ្នឹងទៅបងងើបអត់រួចទេបងនៅគេងបងថាគេងអញ្ចឹងហើយបងចាំមើលថាអ្នកណាគេរត់ឡើងមកពីព្រោះផ្ទះល្វែងចំនួនដើមបងប្អូនតែគាត់ធ្លាប់ស្គាល់នៅចំណង12ហ្នឹងគាត់ដឹងហើយថាបន្ទប់ឡើងទឿនោះវាអត់ខ្ពស់ទេកដៅតែមកកាប់ទេចាចាថ្ងៃបងថ្ងៃហូតឡើងដល់ហើយហើយពួកហ្នឹងក្មេងៗហ្នឹងវានៅក្រោមហ្នឹងស្ងាត់ថា3វិនាទីដល់បន្ទប់ហ្នឹងហ្មងអត់មានអ្នកណាឡើងមកបងខឹងខឹងមែនតើខឹងហើយក៏អត់និយាយអីងើបមកមួយមួយមួយទៀងស្អាយយកមកស្លៀកពាក់ជាចាំខ្លួនហើយដកឋានធំមួយបាក់ទ្វារចឹងហើយចោះទៅក្រោមត្រឡងទៅឆ្វេងដៃនោះផ្ទះបាយទៅដល់ក្រោមយើងចាញ់ទីកណ្ដាលនោះទៅដល់ក្រោមឆ្វេងដៃនោះផ្ទះបាយបងម៉ាត់នោះគាត់អង្គុយញ៉ាំបាយបងក៏ជួយថាបងម៉ាត់មិនក៏មិនឲ្យអ្នកណាឡើងទៅដោបងអាចញ៉ាំបាយគាត់ក៏ប្រាប់មកបងវិញថាញ៉ាំបាយហើយឥឡូវហើយឡើងទៅវិញឥឡូវឯហ្នឹងចាំបន្តិចម្បានហើយបងក៏ជួយទៅចាក់ចុះមកដៃមិញលើខ្ញុំស្រែកអត់ហើយគាត់សើចបងសាយគេថាចេះលឺតាហើយបងអត់និយាយរកគាត់ទេបងខឹងបងបដាមកមុខដាក់ដាក់មកមុខផ្ទះហ្នឹងជាប់កម្មចដាហ្នឹងក៏ក្មេងៗពីរបីអ្នកគេនឹងត្រោមហ្នឹងចុះក្មេងៗវាចាំភ្នៀវហ៎ចាបងសួរថាមិនមានលឺបងត្រាយអត់ពួកវានោះគ្នាសើចវាថាចេះលឺតាបងថាបងខ្ញុំមិនបានមិនរត់ទៅទៅមើលបងថាចុះប៉ះសិនជាបងកាំងបែដងងាប់ទៅគិតមិនទៅវាថាចេះអូយមិនវិញនិយាយភាសាយើងគាត់ហូមងាប់ទេបងមានអីផងគាត់ហឺប៉ុណ្ណឹងសោះតែតែពេលទៅបងអូយបងខឹងខ្លាំងហ្មងបងខឹងខឹងមែនតើហ្មងបងក៏ដើរមកមុខពីព្រោះពូម្ចាស់ហ្នឹងគាត់អង្គុយនៅមុខមានតុកមួយតាមគិតលុយអញ្ចឹងណាបាទបងគិតលុយអស់ថ្ងៃហ្នឹងបងអត់ទុកធីបឲ្យមកដល់ចេញមកដល់ចេញហើយបងនិយាយខ្លួនឯងចាអញឈប់មិនជន់ហ្នឹងចុះខឹងណាយើងជួបអញ្ចឹងហើយពួកវានិយាយចឹងមកបានតែពាក្យដឹងរឿងហើយចាតែវាមិនរត់អត់រត់តែទៅទៅមើលបងលោងបានប្រហែលជាមួយខែបងមានការត្រូវជិះកាត់ផ្ទះម៉ាសាហ្នឹងតែមិនមានបំណងថាទៅផ្សារទេគាត់ណាជិះបើឡានទៅជិតដល់ផ្ទះម៉ាសាហ្នឹងបងរងឹតមុខឈឹងហ្មងអាអារបៀបដូចយើងព្រាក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 ហ្នឹងហ្នឹងហ្នឹងបងដូចឈាមយើងចុះមកបំពេចរងឹតមុខហ្មងលើកមុខបងប្អូនឡានបងប្អូនឡានហើយបងឃើញចាស់អាសាហ្នឹងបងគេចាក់ឃើញអញចូលអត់ទេប៉ិនអត់ធានបើកឡានតទៀតទេក្រៃលោអមាមិនមិនទៅយើងប៉ះពីគេចឹងណាចាចាបងក៏បាត់ឡានចូលមកចាស់អាសាហ្នឹងទៀតបងបាត់ឡានចូលទៅបងក្រដាទៅដល់សត្វពូហ្នឹងហើយក្មេងៗវានៅក្រោមនោះដដែលបងគេចាក់អាសាអាភ័ក្រឡើងអាសាឲ្យបងតែបងនិយាយហើយបងអត់ចូលគតុបឡើងទឿនឹងឯណាចាហើយពួកវានាំគ្នាសើចទៀតតែអូយមេគាត់បាត់ទៅគតុបនឹងលេងទួភៀវហើយគាត់ឲ្យកូនត្រីគាត់នៅហើយថាអើអញ្ចឹងដាក់បងទៅគតុបផ្សេងចាតែពេលហ្នឹងទៅអ្នកហ្នឹងក៏នាំបងឡើងទៅជាន់ទី3គតុបនៅជាន់ទី3តែភ័ក្រហ្នឹងវាសួរបងថាចេះបងថ្ងៃមុនបងឯងជួបអីគេពេលខ្ញុំមកពីស្រុកវិញឬពួកវានិយាយបងក៏តាណាលប្រាប់តាមតាំងពីដំបូងទៅថាបងជួបមិនបាច់បាច់បាច់ទៅទៅអភ័ក្រហ្នឹងក៏និយាយចាក់គឺជុំមិនបានមកហើយមិនព្រមជួយគេផងអណិតគេបងអើយអ្នកហ្នឹងគេចងយូរហើយតែត្រីលោះហានតែគេតាំងនៅមុខហ្នឹងនៅក្នុងមុខបន្ទប់ឡើងទឿហ្នឹងគេមិនមានអាកន្លែងជាយ៉ាប់ធ
្មមួយសម្រាប់ឲ្យម្ចាស់ផ្ទះគាត់មានដាក់ហឹងប្រមាហឹងអីតាមផ្ទះល្វែងគ្រប់ផ្ទះល្វែងអញ្ចឹងណាបាទផ្ទះបាសាហ្នឹងគេសាំងត្រៃលោហានមកគូហត់ត្រៃលោហានហ្នឹងមុខមហាកំពូលអក្រក់បងដែរឃើញចម្លាក់អីអក្រក់ចម្លាក់អូអូគូចម្លាក់ឈើចាចាតែពេលហ្នឹងទៅតែត្រៃលោហានហ្នឹងបងចាក់សង្កល់តាំងពីដើមដល់បងចុះផ្ទះហ្នឹងគឺឃើញមានអំបោះឆៅយើងហ៎បោះសោះយើងពេលយើងទៅទៅពីម៉ាចាបោះសោះហ្នឹងមកដុំធំធំជាងមេដៃទៀតគេចងលើខាងហ្នឹងតែបងមិនដាច់ជួនាំអីទេពីព្រោះអត់តែរស់ពីមួយមួយគេសិតតែមានហើយបងរស់ខ្លួនដូចគ្នាបងក៏យល់ដែរចាតែអានេះបងជួបខ្លួនឯងហ៎ភ័ក្រហ្នឹងវាប្រាប់បងថានៅលោហានហ្នឹងហ៎បងពេលហ្នឹងមកឯងព្រមលួចបើកប្អូនទីទៅកាត់ផ្សារជាបានទៅគេបានច្រើនបងអណិតគេណាវាមកនិយាយចឹងអូបងតាក់តងអីជាមួយនឹងថៃលោហានហើយជាមួយនឹងវិញ្ញាណនឹងចឹងតែមើលវិញ្ញាណហ្នឹងបើតាមបងស្ដាប់ក្មេងដែលគាត់ធ្វើការនៅហ្នឹងចាថាថៃលោហានហ្នឹងគេជិះលក់មានគេដូចថាគេដាក់មកទៀសដូចអូនឯងធ្លាប់ឃើញគេលក់ល្មមគេជិះលក់ចាល្មមចាចាសម្បោអូនសម្បោគេមានចំណុចហើយគេដើរលក់ចាចាចាហើយតាមតែកូននឹងនិយាយប្រាប់បងហ្នឹងគឺហើយលោកហានហ្នឹងមកលម្អហ្នឹងគាត់នៅតែកែប្រខើហ្នឹងពេញមកហាក់អត់តថ្លៃហាក់ថ្លៃទៀតតែបងអត់ចាំតម្លៃដែលវាប្រាប់ទេណាគ្រាន់តែដឹងថាចេះវាថ្លៃវាថ្លៃខ្លាំងហ្មងតែតកាយវាអត់តថ្លៃទេតែខ្ញុំគិតពេញចូលទាំងមកហើយទិញហើយទៅក៏គេយកទៅប្រសិទ្ធភាពចិត្តអីទៅមកវិញមានបោះមានអីនឹងប៉ុន្តែចែករឿងដែលហេតុអីបានក្មេងៗនៅនឹងគេជាដោយសារក្មេងៗនៅនឹងក៏ឃើញដូចគ្នាហើយបើសំណង12ផ្ទះដែលត្រូវឆ្នោតផ្ទះនឹងពួកក្មេងធ្វើការនៅនឹងគឺត្រូវឆ្នោតទាំងរយហើយគេឲ្យគ្រប់ចាហើយលោហាននឹងប៉ុន្តែតំណមួយអានឹងដែលអត់ទៅនៅគេប្រាប់បងថាបងសឹងជាបនអីចឹងថាដាក់អីឲ្យគេត្រូវដាក់ឲ្យតែត្រូវឆ្នោតហើយអត់មានអ្នកណាដាក់ឲ្យដឹងថាបើមិនបន្តគៀអស់លុយវិញទេឬក៏មានរឿងអីដឹងអស់លុយនឹងវិញអត់មានសល់ចាតែដល់ហ្នឹងអ្នកណាក៏ល្បីដែរតែពួកនោះវាអាចត្រូវឆ្នោតចំនួនហ្នឹងចាអត់ពេញទៅក៏អខែហ្នឹងក៏វានិយាយតទៀតថាបងមិនព្រមលើកាត់ផ្សារសិមានក៏អត់ដឹកគៀបងហ្នឹងបងក៏ថាវិញតើប្រកាសមិនផ្ទះរបស់គេហើយបងមិនហ៊ានទៅព្រះអើយទៅក៏បងក៏មានមិនជួហ្នឹងចិត្តដែរបងក៏ប្រាប់ទៅជិះឥឡូវចេះបងផ្ញើលុយដល់ខាងឯង10ដុល្លារព្រឹកពីព្រោះនៅម្ដុំហ្នឹងក៏ព្រឹកឡើងមានលុយគាត់មិនបិណ្ឌបាតទេណាបងនៅម្ដុំនេះដូចគ្នាបងក៏ដាក់បាតលុយរាប់ព្រឹកដែរបាទពេលនេះទៅបងថាចំណាយយកលុយ10ដុល្លារហ្នឹងសម្រាប់ដាក់បាតលោកស្អីទៅហើយឧទ្ទិសឲ្យបងផងប្រាប់ថាបងសុំទោសមកជួយអត់បានទេតែបងសុំឲ្យបងដែលបងបានធ្វើជាមួយលោកនេះឲ្យទៅដល់គាត់ឲ្យទៅជាបងតាជាបងនឹងទៅដល់ម្នាក់នឹងទៅឲ្យឆាប់រួចពីទុក្ខវេទនាដែលគេឃុំទុក្ខនៅក្នុងដែលខ្លួនឯងចង់ចាញ់មៀកឬក៏មានរឿងអីឲ្យឆាប់ហត់ទៅឲ្យសំនឹងចិត្តបងនិយាយចឹងប្រាប់អភិៈចឹងណាចាចាក៏អភិៈហ្នឹងក៏វាទទួលលុយនឹងទៅហើយមកតាមឯងឆោចឯងឆោចក៏បងចុះមកវិញធម្មតាហើយបងក៏ចេញចូលផ្ទះនឹងធម្មតាវិញទៅគួរទៅឡំបង2ថ្ងៃ3ថ្ងៃឬក៏មួយថ្ងៃម្ដងគឺតែបងគឺអស្ចារ្យអស្ចារ្យមកតានិយាយទៅម៉ួយផ្ទះហ្នឹងបងចាបងចាក៏ចេញចូលទៀតទៅបងជួបតែអង្គថាខ្លះនេះលោកអត់ថាដាក់ឲ្យបងដាក់ឲ្យចាស់ខ្ញុំនិយាយតាមបងឯងចឹងថាអូអូខេនឹងហើយចឹងទៅបងក៏ស្ងប់ចិត្តដែរបានប្រហែលជាមួយរយៈមកថាជាមួយរយៈផ្ទះនឹងអត់បានមានបញ្ហាអីបាត់ជីវិតផ្ទះនឹងរាប់ឆ្នាំបាត់រាប់ឆ្នាំមកដល់បាត់ទេណាចាបងផ្ទះនឹងបាត់ទៅខ្ញុំនឹងទៅរបស់ខ្ញុំបងមិនបាក់មកផ្សារឬតែបាក់បើកមកផ្សារពួកខ្ញុំទៅនឹងអស់គ្នាហ្មងទៅជួយមកទាំងអស់គ្នាបងបងថាអូយអត់ទេពីព្រោះតែទៅបើកមកផ្សារអីពួកឯងនៅមិនទៀងផងអាយចង់ឈប់ឈប់យកលុយទៅចោលអត់ប្រយោជន៍តែវាថាចាំផ្ទះនឹងឥឡូវគាត់ស្អាតហើយអត់មានភ្ញៀវចាំតែនៅបានអត់ភ្ញៀវណាអូនចុះយកយកឡើងចឹងពេលដែលមានគេសមាសាអីចឹងដូចថាគេតម៉ោងចឹងរោបានណាស់
គាត់ទៅម៉ាស្សា1ម៉ោងចឹងទៅគេបងលុយគេមកយកចឹងទៅដូចថាចែគ្នាយើងទៅផឹកទី3 4នាក់ចឹងទៅប្រវឹងមកវិញចូលម៉ាស្សាហើយក៏គេនៅតែម៉ាស្សានឹងហ្មងទៅហើយណាមួយទៀតគឺបាក់ក្បាលដូចថាបាក់អ៊ំផងម្ចាស់ផ្ទះហ្នឹងគាត់ក៏ដូចជាកាសៀនអីគេបងអត់ចាញ់ទេគាត់ក៏ធ្វើការរៀបការអស់ចារៀបការនេះទៅគេទុកចិត្តថាវាអត់មានឬអីកើតឡើងហើយណាមួយទៀតគាត់មនុស្សស្មោះត្រង់មែនអត់ចេះក៏ល្បីដែរអត់ចេះបាត់របស់អីអីចឹងទៅសៀទៅសុខភាពហ្នឹងសុខភាពហ្មងហើយគាត់រើសបានលុយមកថងខ្មៅគាត់ចាំម្ចាស់គេមកយកវិញអ្នកលក់អើយបាននៅសាដើមគោគាត់អង្គុយចាំគេមកយកវិញមកហើយសាព័ត៌មានគេទៅសុខភាពតែហ្នឹងគាត់នឹងទៀងត្រង់មែនអ៊ំប្រុសហ្នឹងដែរម្ចាស់ហ្នឹងតែមិនគេអត់ទៅខ្លាចទេហ្នឹងទេតែតែតែលើហើយគេបတ်មួយរយៈទៅពួកហ្នឹងក៏ចែកជើងគ្នាអូកន្លែងផ្សេងផ្សេងធ្វើការទៅបានប្រហែលជា6ខែ7ខែក្រោយគាត់បើកវិញគាត់បើកវិញបងក៏ទៅវិញទៀតបើកនៅផ្ទះហ្នឹងដែរបងតដែលអូនតដែលបើកទៀតទៅក៏ជួបពួកហ្នឹងទៀតអាកែហ្នឹងគេប្រាប់មកវិញថាចង់មកវិញទៀតហ្នឹងអញមើលបើកមួយរយៈមុនហ្នឹងបានចាញ់មើលទៅបានស្ងាត់ឈៀវក៏ដុតមួយរយៈឥឡូវឈៀវច្រើនលើដៅអានោះរឿងបងជួបខ្លួនឯង